បើមិនតន់ច្បាស់លាស់ជាមួយនឹងកូនផុសគេហើយកូននេះឯងនៅមានភាពអាឡែមចឹងធ្វើសុផាំងធ្វើទៅបើអីគេថាធ្វើសុផាំងគេខ្លាចធ្វើអីគេធ្វើទៅកូននេះឯងនេះសបូនអត់តន់ផ្សះទេនៅឈឺនៅហើមតាំងតពីខែកូននេះឯងស្រ័យឃ្លានតណ្ហាដើម្បីលុយហើយឯងនិយាយឡើងមកពីគ្នាអត់អត់និយាយចង្ការទៅអីមកពីគំនិតនេះវាស្មោកគ្រោកមកពីការកាត់បោះវាគឺវាចង់ទៅផ្លូវបែបហ្នឹងអីឯងនិយាយថាអូកូនខ្ញុំខំប្រឹងរៀនសាឡនអឺខំចេះខំចប់ចាំឯងក៏វាមិនធ្វើជំនាញហ្នឹងទៅវាមកចាប់ជំនាញហ្នឹងធ្វើអីហើយខ្ញុំបញ្ជាក់ណាស់បងណារកស៊ីអីក៏ដោយអត់មានអ្នកណាគេគ្រប់គ្រងទេរឿងរកស៊ីផ្លូវភេទនោះពីព័ន្ធហ្នឹងគេហៅថាការជួញដូរផ្លូវភេទហ្នឹងគឺវាខុសច្បាប់សង្គមយើងគឺស្អប់ខ្ពើមណាបងប្អូនតែបើថាអាការស្ម័គ្រចិត្តយើងសង្សារដៃគូដៃកងគូតណ្ដឹងប្តីប្រពន្ធដេកចោះអានោះវារឿងធម្មជាតិទេបងពួកមនុស្សយើងកើតមកនេះត្រូវតែមានការអឺបន្តពូជបន្តអីយើងមានការរួមរត់គ្នាអីចឹងទៅសូម្បីតែខ្ញុំភេទទី3ដាក់ជាមួយចិត្តប្រុសខ្ញុំនៅជិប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 ដែរហើយអីហ្នឹងមកទៀតចោះអឺអីរងថ្ងៃមានគ្រូសាស្ត្រអត់ផងខ្ញុំលែងគ្នាអីសាមាទេទេសូឡូឈ្ងាយណាស់ចុះឥឡូវអីមានគ្រូសាស្ត្រមួយកំឡែងគ្នាបាត់ហើយតាម៉ារេប៉ារូសូគីឡាទេឡូសូឡងកប៉ុងទឹកដោះគោឆៅមានខួរក្បាលស្ដាប់ហើយយល់យល់អត់ហើយគាត់និយាយទៀតចាប់ពីថ្ងៃតទៅមីណាហ៊ានតែចេញមុខថាឲ្យកូនគាត់ចេកូនគាត់គាត់នឹង live Facebook ចេមកវិញអូយ come on មកអីមកមកដល់ផ្ទះខ្ញុំក៏បានដែរមកណាត់ទីតាំងដាក់លេខទូរស័ព្ទទីតាំងខ្ញុំប្រហែលអញផ្ទាល់មកហាមីមកផងចាមកមកនេះឥឡូវខ្ញុំដាក់ចេញមុខពីព្រោះរឿងវាអយុត្តិធម៌ពេកខ្ញុំឃើញបែបនេះហើយគឺខ្ញុំស្អប់ខ្ពើមបំផុតខ្ញុំមានការអាណិតអាសូរជូលេងខ្លាំងបំផុតថ្ងៃស្អែកខ្ញុំនឹងនាំជូលេងទៅញ៉ាំអីជាមួយនឹងគ្រូសាគាត់ជូលេងនិយាយមកថាខ្ញុំថាចាក់បងលុយដែលប្រជាពលរដ្ឋបានជួយខ្ញុំហ្នឹងគឺខ្ញុំយកតែលុយខាងក្រៅចាយទេប៉ុន្តែលុយដែលគេបានចូលក្នុង ABA ខ្ញុំទុកទាំងអស់ស្អែកខ្ញុំមកជួបបងឯងញ៉ាំអីជាមួយបងឯងខ្ញុំអាចឲ្យមើល ABA ខ្ញុំបានតែខ្ញុំត្រូវខ្ញុំអត់បានដកទេខ្ញុំទុកចិញ្ចឹមកូនរបស់ខ្ញុំជូលេងគាត់និយាយហ៎ស្អែកគាត់នឹងមករហូតខ្ញុំគាត់ឯងគាត់ឲ្យខ្ញុំមើល ABA គាត់តែខ្ញុំអត់មើលទេព្រោះនឹងជិះផ្លូវការរបស់គាត់ថ្ងៃស្អែកខ្ញុំហៅជូលេងក្រុមគ្រូសាស្ត្ររបស់គាត់មកញ៉ាំអីជាមួយនឹងខ្ញុំជាមួយនឹង CEO ខាឡាលីលីម៉ៃជាមីមេងព្រោះម៉ៃជាមីមេងខ្ញុំណែនាំទៅក៏គាត់មានការណែនាំស្អែកនេះខ្ញុំទៅ Eon 2ចា៎នាំជូលេងក្រុមគ្រូសាស្ត្រគាត់ប្អូនគាត់អីគាត់ជូលេងក៏ប្រាប់ខ្ញុំថាអញ្ចាគាត់ពិតជាបានឲ្យលុយមកឲ្យក្មេងគាត់រយៈពេល2ខែម៉ែពីព្រោះដោយសារសេដ្ឋកិច្ចធ្លាក់ចុះឥឡូវស្ដាប់សិលថាសាជូលេងហ្មងបងប្អូនចា៎ស្ដាប់សាជូលេងណាស្ដាប់សាជូលេងសិនជប់ចាំផ្លាត់មើលខ្ញុំបើក Wi-Fi បើកអីសិលពូស៊ូទូរុសេសិនថ្ងៃចុចមើលថ្ងៃចុចបើកអ៊ីនធឺណិតឥឡូវស្ដាប់វត្តបងជូលេងជូលេងរងថ្ងៃនេះមានខាងលោកប្រាក់ទិនលោកអីថាគឺគេឲ្យមាសឲ្យពេជ្រឲ្យកៅកងផ្ញើមកឲ្យខ្ញុំមើលរងថ្ងៃនេះគាត់ជូលេងគាត់និយាយគឺគាត់ហួសចិត្តខ្លាំងមែនតើឥឡូវស្អប់សិលេងគាត់ផ្ទាល់ទៅបងប្អូនចាស់កុំឲ្យខ្ញុំចេះតថាណាឥឡូវស្ដាប់ទៅគាត់ថាសេដ្ឋកិច្ចក៏ធ្លាក់ចុះហើយជូលេងមានបងប្អូន4នាក់ម្ដាយលោកលីហាឪពុករត់ម៉ូតូដុបហើយអីឯងមិនម្រងតាគេមិនគេមានគេកូនប្រុសនឹងគឺគេត្រូវទៅម្រាស់អស់អាចអស់នោះរលុយចូលតែគ្រប់សពបែបយ៉ាងមិនបងការងាររបស់អីគេរងថ្ងៃអីគេ delivery ដឹកតាម app សួរថាចំណេញបានប្រមាណបងប្អូនមិនបានអីឯងខួរក្បាលអីឯងគិតបានតែត្រង់ចំណុចហ្នឹងណាអីកូនខ្ចី2ខែក្នុងនាមជាម្ដាយអីឯងមើលនៅមានការតន្ហាចឹងគាត់និយាយថាចាក់គិតមើលកូនគាត់តែមកកូនខ្ចីបាន2ខែតែហ៊ានធ្វើបែបហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់អីដែរគ្នានៅក្មេងគ្នាខ្ចីខួរក្បាលគាត់បានប៉ុណ្្នឹងចឹងឥឡូវទៅប៉ុណ្្នឹងទៅខ្ញុំអស់កូនដែរទេវតាធ្វើឲ្យជូលេងបានឃើញថាមនុស្សដែលគាត់ស្រឡាញ់មនុស្សដែលគាត់ទុកចិត្តមនុស្សដែលតាំងខ្លួនជាប្តីប្រពន្ធជាមួយនឹងគ្នានៅថ្ងៃអនាគតធ្វើរឿងនឹងបែបដាក់បែបគាត់អស់ចាដាក់គាត់អើយាយចាស់នេះក៏ទំនើបហៃសូមែអញខ្លាំងផងចាប់ពីថ្ងៃទៅទៅអ្នកណានឡានគេខ្ញុំហើយនិយាយឡានស្អីទៀត
មិនដឹងជាម៉ែបោះអាលេងឬមួយក៏មិញវិញឯងឆាតមកបចោខ្ញុំខ្ញុំប្លុកពីអខោនហើយឯងអូមិនដឹងថាជួយអាលេងហ្នឹងមិនចង់អាលេងហ្នឹងយកអីអីដោតទៅមិនចុះអូយសាហាវណាសត្វតាតែណាឪពុកយកវាខ្លួនឯងឯងដឹងអូយខុសក្បាលម៉ែក្មេងនេះសាហាវមិញគេធម្មតាលើកូននេះឯងឯងនេះចេះឈឺចាប់ចុះបើកូនគេនេះក្មួយគេអត់បានធ្វើខុសផងខ្ញុំកូនបើឯងប្រកាសថាធ្វើដាក់គេនេះហឹងអីគេមិនកាន់ជើងកូនចៅញៀវភើក្មួយគេសុបតែខ្ញុំសាច់តែខ្ញុំនៅចេះចង់កាន់ជើងជូលេងដែរអំអឺមិនបានអំឯងនិយាយអញ្ចឹងខ្ញុំសុំសួរអំឯងមើលអំឯងគិតអីគេថាតិចវិតុកយកគ្នាដឹងជាមួយនឹងវិញខ្លួនឯងអូយសាហាវអីអើយអីឯងក្នុងខួរក្បាលគិតតែរឿងចឹងចឹងចឹងបានអាការគិតនោះវាស្នងទៅដល់កូនហើយកូននោះយកហ្នឹងទៅធ្វើប្រព្រឹត្តជារឿងរាល់ថ្ងៃខ្ញុំស្ដាយអីស្ដាយខ្លាំងមែនតែនតែម្ដងខ្ញុំមិនណិតខ្ញុំមិនណិតកូននេះឯងណាស់ដែលមានម្ដាយបែបហ្នឹងតែងតែបញ្យោបសារកូនអឹមឃើញកូនអាងម្ដាយឃើញប្ដីចាប់បានអីចឹងទៅឆោនៅមុខទស្សនៈហ្នឹងអូម៉ែខ្ញុំនិយាយឲ្យយកប្តីទៀតអូអញ្ចឹងដឹងបាត់ថាចេញមកពីណាមិនមែនជប់សឹកសើជប់ថ្ងៃពីគល់លឹងអានេះជ្រុះក្នុងគល់ដោះពីក្នុងគល់មកហ្មងគូកពីអន្តាស់ហ្មងអ្នកចាអ្នកណាបងប្អូនជួលេងក៏ផ្ញើមកខ្ញុំចាមានប្រជាពលរដ្ឋខ្មែរចាទឹកចិត្តល្អអ្នករស់ស៊ីត្បូងលុបមីលុបបាច់ឲ្យអញ្ជៀនពីវងឲ្យកងដៃឲ្យខ្សែដៃនេះឥឡូវអ៊ីម៉ែខ្មែរចាចង់បានទ្រពគេហើយដូចខ្ញុំនិយាយចឹងចង់បានទ្រពគេហើយហើយកុំឲ្យគេថាអីគេមកធ្វើចេកូនគាត់ទាំងដែកអីគេកូនគាត់គាត់នេះលៀងពីកញ្ឆែងមកអឺគាត់នេះអីណាដល់ពេលចុងក្រោយអឺបើកូនខ្ញុំងាប់បាត់តាខ្ញុំទៅស្រងវាយកទៅធ្វើបន់នៅខែតហាម្ដងលៀងម្ដងឲ្យងាប់ម្ដងអីអាមិនអីណាមិនខ្ញុំអត់មើលចង់បានលុយដែរមិនលើកដៃពីវិញគេអីតើឡោមមានគេជួយមិនអីស្វាងភ្នែកស្វាងភ្នែកគេណាតែចេះជីមកដល់កន្លែងស្ថាប័នព័ត៌មានបានណាដល់សាច់ច្រមុះដល់ទៅហាមិនកាតែនិយាយញាក់សាច់ទឹកមុខខ្ញុំឲ្យអូយមកមើអានឹងឈប់ស្វាងភ្នែកផងណានឹងឯងគាត់មើបើថាឈប់អត់ស្វាងភ្នែកទៀតនឹងជីដល់ណាលោកខ្ញុំនិយាយមែនដឹងកន្លែងទីតាំងស្ថាប័នព័ត៌មានឡើងមកពីខេត្តគូគេមានកម្រងឲ្យស្រាប់អត់ណយមកអឺសុំចិត្តណខ្ញុំសុំចិត្តមែនខ្ញុំនិយាយមិនពិតជាអណិតខ្ញុំពិតជាអណិតបើអត់ទុកគេទៅយកឲ្យកូនស្រីខ្លួនឯងគួរតែទុកគេទៅយកឲ្យចៅផងពូជាចៅបង្កើតកាន់តែហាយគេកាន់តែចងចាំកាន់តែនិយាយគឺកាន់តែដឹកដាំនៅក្នុងអារម្មណ៍របស់គេអីឯងពេលនេះអត់អាចមិននិយាយបានទេសុំបិទខ្ញុំនិយាយចឹងកំបីពេលនេះគឺវាចាញ់មករួចទេពីមុនដល់ស្អីឥឡូវគឺវាពងតខខ្លាំងហើយតែដូចនិយាយចឹងអាបើកូននេះឯងធ្វើឲ្យកូននេះឯងអ្នកទទួលតើហេតុអីកូនអ្នកធ្វើឲ្យម៉ែអ្នកទទួលហាហើយមិនកុំឲ្យនឹងឯងការកាត់ទេអ្ហងឲ្យម៉ែនឹងឯងអាយុចាស់ប៉ុណ្ណានេះតាំងតែធ្វើរឿងស្មុគគ្រោកថប់ទៀតខ្លួនឯងទីបំផុតឲ្យម៉ែចេញមុខជំនួសកុំធ្វើរឿងបែបហ្នឹងអូនអ្នកណាសាងអ្នកណឹងអ្នកទទួលអឺអាក្នុងនាមអូនឯងនេះអូនឯងធ្វើអូនឯងទទួលទៅណាចាញ់មកណានឹងក្នុងនាមខ្ញុំជាម្ដាយជាអបអីចឹងជាភរិយានឹងខ្ញុំបានកាត់ខោដែលខ្ញុំបានកាត់មិនដាល់អញ្ចឹងរឿងនេះក៏បានកន្លងផុតហើយខ្ញុំសង្ឃឹមតពុកម៉ែបងប្អូនអរគ្នាខន្តីអភ័យទោសដល់រូបនាងខ្ញុំបងប្អូនទាំងអស់គ្នានឹងមិនយកទោសបែងខ្ញុំទេអីអីអីចឹងទៅទោះបីជាអាលែងមិនអាចត្រូវគ្នាមួយអូនវិញបានអីអីចឹងអូនសុំធំទៅជួបកូនជួបអីមិនមែនឲ្យម៉ែចេញមុខមកឲ្យឡាយឡាយចឹងតែអាណាគេអាណិតថ្ងៃនឹងសួរមើលអាណាគេអាណិតថ្ងៃគេចេញថ្ងៃខែមិននេះក្រោយបែកអូនបាន2ថ្ងៃមានខ្សែកងខ្សែដៃឲ្យកូនអូនឯងពាក់ដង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 ក៏លេបបានណាងាប់ហើយណាមកមួយលិនខ្ញុំដោឆត់ជារៀងរាល់ថ្ងៃណាមួយថ្ងៃដោមកឆត់2ឆត់ខ្ញុំប្រាប់មកអ្នកណាទៅប្រឡងវល់កញ្ញាអីមកញ៉ាំខ្មោចលេចជូលីនដោមួយថ្ងៃសត្វ2ឆត់ខ្ញុំប្រាប់អូយបើទឹកដោះកោឆ្ងាញ់ឆ្ងាញ់យ៉ាងល្អរំភើយអញ្ចឹងអីឯងត្រូវតែដឹងថាអញ្ចែបើកូននេះឯងណាគាត់ធ្វើឬអាក្រក់អត់មានអ្នកណាគេអណិតពេញមកប្រទេសចឹងឯងហើយបើឯងនិយាយត្រូវគេកាន់ជើងឯងបើមិនមែនគេជ័យឯងផ្អាប្រទេសចឹងត្រូវតែចាំប៉ុណ្ណឹងណាអ៊ីចាជូលីអីណាមីងណាមីងជីឡានមកហើយអស់លុយហើយអឺអស់លុយហើយនិយាយប្រភ្លែប្រភ្លើឲ្យគេជេ
អូខេកូដាសាយឡើងមកភ្នំពេញបកស្រាយចំនួនកូនកូដាសាយបន្តមកបកស្រាយលេបឡាប់ក៏គេជេរបញ្ចោលកាន់តែខ្លាំងកូដាសាយជីឡានទៅផ្ទះវិញអត់បានមរៀឲ្យគេជេរទីកូដាសាយឃើញគេជួយកូនប្រសាច្រាបានលុយកូដាសាយមានចិត្តច្រណែនមែនទេអ៊ំស្រីកូដាសាយអូយកូនតែចង់សើចតែនេះអូយអស់សំណើចខ្លាំងណាស់បន្តពីខ្លួនឯងទៅហើយអ្នកដែលទៅហ្នឹងអ្នកឯងមានឡានជីអ្នកឯងយកក្តីសុកដាក់ខ្លួនទៅកូនខ្ញុំថោកកូនខ្ញុំធ្វើជាផឹងតែកូនខ្ញុំមានតម្លៃកូនខ្ញុំអត់បានឆក់ប្លន់គេអត់បានជក់ថ្នាំអីទេកូនខ្ញុំទៅលក់កដួយមែនតែកដួយវាបានថ្លៃបាក់សឹបធ្លាក់ដល់ចំណុចសូន្យខ្ញុំសូមស្នើដល់បងស្រីបងប្រុសដែលប្រកែកជេរកូនខ្ញុំហ្នឹងសូមបងបញ្ឈប់ចោះបងបាច់ប្រឹងយកលុយ100 200ហ្នឹងឧបត្ថម្ភជួយឲ្យបងយកមុខទេបងធ្វើបន800វត្តមិនស្មើនឹងបងជន់កូនខ្ញុំផងបងធ្វើបន800វត្តមិនស្មើនឹងបងជន់កូនខ្ញុំផងខ្ញុំជាម្ដាយបង្កើតដល់បងខ្ញុំឈឺចាប់ខ្ញុំបង្កើតគាត់មកខ្ញុំដឹងចរិតកូនខ្ញុំហ៎ដល់ថ្នាក់កូនខ្ញុំធ្វើអីក៏ដោយខ្ញុំតាមហួងហែងកូនខ្ញុំហ៎ហេតុអីអ្នកដតីអស់នឹងជេរកូនខ្ញុំស្តាមីក្មេងទំកើកូនបាន2ខែទៅដេកជាមួយប្រុសស្អីស្អីជន់កូនខ្ញុំណាស់ណាស់ចោល